សូមស្វាគមន៍ពុទ្ធសាសនិកជនទាំងឡាយទីជិតទីឆ្ងាយបាទនេះគឺជាព្រះវិហារពុទ្ធសាសនាដែលកសាងនៅសម័យថ្មីកសាងពីលើគ្រឹះប្រាសាទចាស់ហើយប្រាសាទចាស់ត្រូវបានដកថ្មដាក់ទៅខាងក្រៅបាទយកកន្លែងកសាងព្រះវិហារព្រះសាសនាបាទដកហិណ្ឌូដាក់ពុទ្ធបាទពុទ្ធសាសនានិងហិណ្ឌូប្រមាញ់សាសនាក៏ជាសាសនាមកពីឥណ្ឌាដូចគ្នាទេបងប្អូនអើយបាទគូណោះតើយើងជំនឿជួយថែរក្សា អរគុណបាទដែលសូមអរគុណអរគុណដល់ការតាមដាននេះគឺជាវិហារវត្តប្រាសាតខ្នាបាទសូមផ្សាយវីដេអូឃ្លីបជូនបងប្អូនវិទ្យុអរិយខ្ញុំបាទនឹងភ្ជាប់នឹងប្រាសាទវត្តខ្នាតែម្ដងដើម្បីបង្ហាញជូនបងប្អូនបាទតាមទំនៀមទម្លាប់ពុទ្ធសាសនាវិហារកម្រមានកសិនទឹកពុទ្ធវិញណាបាទតែនេះគឺមានកសិនទឹកពុទ្ធវិញដែលជាអតីតស្រះប្រាសាតវត្តខ្នាតែម្ដងបាទសូមអរគុណនិងអរព្រគុណដល់ការតាមដានទស្សនាវីដេអូតោះសូមអញ្ជើញទៅទស្សនាប្រាសាតដ
បាទនេះគឺជាបរិវេណស្រះដ៏តូចនៅក្នុងប្រាសាទបាទកັບមែនទែនបាទអូមានលោកពីរស្រះបាទនៅពីរបាទសូមអរគុណអរគុណនឹងការតាមដានទស្សនានៅវីដេអូឃ្លីបនេះបាទបាទសូមបញ្ចប់វីដេអូឃ្លីបតែប៉ុណ្ណេះ